បាទជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទនេះដែលមិនមកសំក្របែកទេបងប្អូននេះគឺជាទឹកអូបហើយនេះគឺ7អានេះគឺធុងកែកែវជោរបស់យើងបាទដើម្បីឲ្យហង់ឬបន្ទប់យើងវាមានក្លិនមិនអយើងដាក់ឲ្យវាមានក្លិនអូបបាទហើយបានយូរនេះមើលតាម TikTok ដែរបាទហើយគេមានអំបិលអំបិលគ្រូតែខ្ញុំមានអំបិលគ្រូដាក់អំបិលមកបានបាទនឹងធ្វើតាមបាទដំបូងឡើយយើងមានកែវចេះបងកែវអីក៏បានកែវជ័រយើងមានអំបិលបាទអំបិលគ្រូរបស់យើងដាក់ហើយអំបិលម៉ត់បាទអំបិលម៉ត់ចូលមកនេះហើយមើលតាម TikTok ឲ្យអូបមានអត់ច្រើននេះទៅអំបិលបាទមានអំបិលគ្រូដាក់អំបិលចាក់ទឹកអូបបងប្អូននេះទឹកអូបរបស់យើងបាទទឹកអូបចាក់ចូលមកអីក៏បានទឹកអូបទឹកអូបក្លិនដែលយើងចូលចិត្តបាទបាទបានប៉ុណ្ណេះហើយនេះបងប្អូនលុកលុកវាបន្តិចបាត់បាទគុតបាត់លើទៅបាត់សិនបាទនេះត្រីអូបអូបរបស់យើងដាក់លបងសិនទៅបើគេកុហកបានអញ្ចឹងហើយយើងមាននេះចោះប្រហោងវាបងប្អូនចោះប្រហោងឲ្យវាចោះច្រើនទៅចោលចេញបាទចោះដើម្បីឲ្យចោលវាចេញបាទបងប្អូនបាទហើយវាមានខ្យល់ចេញចូលខ្លះបងប្អូននេះណាអញ្ចឹងយើងយកទុកដាក់កន្លែងណាមួយមកដើម្បីឲ្យចេញខ្យល់អូបាទអូពេញហងបាទអូមែនបាទអរគុណ។